ban perub TV bon aggregate bok te kampuchea man khuop leuk ti 60 ba phom toap ti ban damnam aggregate pi ananikum barang ba me teung mahachun da thom muoy toi ban perub pue laeng neu mok preah barom rich vyang ka pi thngai sau ti 9 bichaka dambei op op sato khuop anusavari leuk ti 60 bon aggregate 9 bichaka chnam 2013 krom athapadei phiep prakarana samdaich preah barom niet Narodom Saihamuni, Preah Mahaksat Nai Prajachana Chak Kampuchea. Knong okas nu prakarana Samdach Preah Barom Niet Narodom Saihamuni ban thlaing prarajasa ompiu niu oy chun rum chiet tiang os oy mien aikapheap chiet samakee phiep dambei aphivot nang ka riek chamran robos prateh chiet. Preah Mahaksat ban mien preah bantul banto tha ban mien preah bantul ompiu niu oy bong bon prachea porot krop majathan som rup rum khnea chea thlong muoy ខិតក្រោមដំបូលធម្មនុញ្ញច្បាប់រដ្ឋច្បាប់រដ្ឋដើម្បីរួមចំណាយការពីនិងកសាងការពីនិងកសាងមាតុភូមិឬគ្រប់វិស័យប្រការណាព្រះមហាក្សត្រសម្តេចព្រះបរមនាថនរោត្តមសីហមុនីបានថ្លែងថាលើមូលដ្ឋានសាមគ្គីភាពនៅក្នុងស្ថានភាពសង្គមជាតិមានសន្តិមានសុខសន្តិភាពនិងស្ថិរភាពនយោបាយនេះហើយដែលប្រជាជាប្រភពកំណត់នៃ ការអភិវឌ្ឍលើវិស័យនានាជាពិសេសវិស័យសេដ្ឋកិច្ចដែលជាដង្ហើមរស់របស់យើងសមិទ្ធផលដ៏ធំធេងទាំងឡាយដែលយើងបានសម្រេចនេះពិតជាបានមកតាមរយៈការខិតខំប្រឹងពង្រីកនៅវប្បធម៌សន្តិភាពការផ្សះផ្សាបង្រួបបង្រួមជាតិលើការលើកស្ទួយសមិទ្ធផលលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិសេរីភាពនិងសេចក្តីថ្លៃថ្នូររបស់មនុស្ស ការពីសន្តិសុខសវត្ថិភាពស្ថិរភាពនិងសន្តិភាពក្នុងសង្គមការកែលម្អអភិបាលកិច្ចដើម្បីលើកស្ទួយនៅវិស័យសាធារណៈនិងសង្គមនិងសមធម៌សង្គមនិងការលើកកម្ពស់កិច្ចសហប្រតិបត្តិការដើម្បីជំរុញដើម្បីបំរើសំណូមពរនៃការអភិវឌ្ឍប្រទេសជាតិបាទនេះគឺជាការយាងចូលរួមនៅក្នុងរៀងយាងអញ្ជើញនៅក្នុងពិធីខួប លើកទី60នៃបុណ្យឯករាជ្យជាតិហើយថ្ងៃនេះនៅរសៀលនឹងមានការពន្លត់ទៀនជ័យហើយលោកសុនសាយបាទបាទបាទព័ត៌មានជាបន្ទាប់គឺនៅពេលប្រមាណថ្ងៃខាងមុខនេះគឺព្យុះឈ្មោះព្យុះស៊ី30ឈ្មោះហៃណានហៃយ៉ាន់បាទហៃយ៉ាន់នឹងមកដល់មកដល់ទៀតហើយបាទបន្ទាប់ពីព្យុះកសាប្រមាណសប្តាហ៍មុននេះបានកន្លងផុតទៅនេះបានសម្លាប់មនុស្សប្រមាណជា3នាក់នៅក្នុងប្រទេសកម្ពុជាបាទបាទ បន្ទាប់ពីថ្ងៃជុះទី21/9ឆ្នាំរសារបានអស់អធិពលទៅហើយនោះប៉ុន្តែនៅពេលប្រមាណថ្ងៃខាងមុខនឹងមានអធិពលជុះទី30ឆ្នាំហៃយ៉ាន់នឹងមកដល់ទៀតហើយលោកច័ន្ទយុធានេះអនុមពាកនឹងជានាយខុតកាឡៃក្រសួងធនធានទឹកនិងអូតូនិយមបានឲ្យដឹងថាជុះនេះវាបានផ្លាយទៅជាវិសម្ពាធពេលដែលមកដល់គៀកនឹងឆ្នេររបស់ប្រទេសវៀតណាមនៅភាគខាងត្បូងដោយធ្វើដំណើរឆ្លងកាត់រាជធានីភ្នំពេញ មុននឹងចូលទៅដល់ឈូងសមុទ្រថៃភាគខាងជើងបង្កឲ្យមានផ្ទៃមេឃមានសភាពអាប់អួរនិងមានភ្លៀងធ្លាក់កម្រិតពីបង្គោលទៅច្រើនទៅតាមតំបន់ទំនាបកណ្ដាលនិងតំបន់មាត់សមុទ្រលោកបានបន្តថាវិសម្ពាធដែលកំពុងនាំមកនៅទឹកភ្លៀងកម្រិតបង្គោលទៅច្រើននៅក្នុងតំបន់ទំនាបកណ្ដាលនិងតំបន់មាត់សមុទ្រនេះវាមានដំណើរឆ្លងកាត់ពីរាជធានីភ្នំពេញដោយមិនរលាយនៅលើដីគោកទេ ហើយបន្តធ្វើដំណើរទៅដល់ឈូងសមុទ្រថៃភាគខាងជើងលោកបានបញ្ជាក់ថាដោយវិសម្ពាធនេះនឹងមិនលោកបានបន្តថាដោយវិសម្ពាធនេះនឹងមិនបង្កឲ្យមានភាពនឹងមិនបង្កឲ្យមានទឹកជំនន់នោះទេទោះជាយ៉ាងណាក្រសួងនៅតែកំពុងតែបន្តតាមដាននៅអធិពលទាំងនោះសូមបញ្ជាក់ថានៅថ្ងៃទី 8ខែដល់ថ្ងៃទី9ខែវិច្ឆិកានឹងមានភ្លៀងធ្លាក់កម្រិតមធ្យម ជាច្រើននៅក្នុងរាជធានីភ្នំពេញនៅខេត្តពោធិ៍សាត់បាត់ដំបងកំពង់ស្ពឺកណ្ដាលស្វាយរៀងព្រៃវែងតាកែវកំពតកែបនិងខេត្តប្រសៀនុផងដែរបាទគឺជួបហើយយ៉ាងនេះកំពុងតែធ្វើដំណើរតាមការព្យាករណ៍របស់ក្រសួងធនធានទឹកបាទប៉ុន្តែទោះជាយ៉ាងណាជួបនេះបានឆ្លងកាត់ប្រទេសហ្វីលីពីនបានបង្កមហន្តរាយយ៉ាងច្រើននៅក្នុងប្រទេសហ្វីលីពីនបាទបាទសម្រាប់ព័ត៌មានជាបន្ទាប់គឺក្រសួងព័ត៌មាននិងចេញសេចក្តីធ្វើសេចក្តីព្រ
ដែលជាច្បាប់នេះត្រូវបានមជ្ឈដ្ឋានអ្នកសារព័ត៌មាននិងអង្គភាពអង្គការសង្គមស៊ីវិលរំពឹងចង់បានជាយូរណាស់មកហើយនៅក្នុងសម័យប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2013សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានចាត់ទុកបានចាត់តាំងឲ្យឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដឹកនាំបើកវេទិកាពិគ្រោះយោបល់ជាមួយនឹងអ្នកសារព័ត៌មាន អង្គការសង្គមស៊ីវិលនិងអ្នកពាក់ព័ន្ធដើម្បីរៀបចំតាក់តែងឲ្យបានសម្រេចនៅសេចក្តីព្រៀងច្បាប់ស្តីអំពីសិទ្ធិទទួលបានព័ត៌មាននៅក្នុងកិច្ចប្រជុំនេះដែរសម្តេចនាយករដ្ឋមន្ត្រីក៏បានក្រើនរំលឹកដល់ស្ថាប័នរដ្ឋនិងអាជ្ញាធរមូលដ្ឋានត្រូវតែតែងតាំងមន្ត្រីព័ត៌មាននិងអ្នកនាំពាក្យដើម្បីឆ្លើយតបឬបំភ្លឺរាល់បញ្ហាដែលកើតឡើងនៅក្នុងមូលដ្ឋានឬស្ថាប័នរបស់ខ្លួនជាមួយគ្នានេះដែរសម្តេចក
នេះគឺជារឿងសំខាន់ដែលសម្ដេចបានសនំពរនោះព្រោះថាគេហាក់ទំព័ររបស់ក្រសួងមួយចំនួនយើងរកព័ត៌មានអត់បានទេបាទរកអត់បានទេបាទមួយទៀតពាក់ព័ន្ធរឿងសុំការខមមិនសុំការយោបល់ពីមន្ត្រីមួយចំនួនដែលពាក់ព័ន្ធទៅនឹងរឿងហេតុនេះក៏ពិបាកនឹងតាក់ទងដែរបាទបើសិនជាមានបញ្ហាតែងតាំងមន្ត្រីអ្នកនាំពាក្យណាមួយប្រចាំស្ថាប័នក្រមហ៊ុនណាមួយគឺជាការងារស្រួលសម្រាប់អ្នកសារព័ត៌មានខុសក៏ដោយត្រូវក៏ដោយសូមឲ្យមន្
ដែលមានចំនួនដល់13នាក់ហើយនៅក្នុងឆ្នាំ2013នេះបាទគឺថាគឺមានកុមារាអាយុ10ឆ្នាំម្នាក់ទៀតបានស្លាប់ដោយសារតែជំងឺHIV/AIDS នេះបាទគុមារាអាយុ10ឆ្នាំមួយរូបដែលបានបញ្ជាក់ថាបានស្លាប់ដោយសារជំងឺផ្ដាសាយបក្សីកាលពីថ្ងៃសៅរ៍ម្សិលមិញកាលពីថ្ងៃសៅរ៍គឺដោយនាំមកនៅចំនួនអ្នកស្លាប់ដោយសារមេរោគHIV/AIDS នេះបានកើនឡើងដល់13នាក់ហើយនៅក្នុងឆ្នាំ2013នេះ នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានមួយដែលបានចេញផ្សាយដល់ក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកបាទចេញសេចក្តីប្រកាសព័ត៌មានបានបញ្ជាក់ថាកុមារនេះបានស្លាប់ដោយសារមេរោគផ្ដាសាយជំងឺគ្រុនផ្ដាសាយគឺHIV/AIDS បន្ទាប់ពីខ្លួនបានធ្លាក់ខ្លួនឈឺដោយមានអាការៈគ្រុនក្តៅក្អកឈឺបំពង់កនិងពិបាកដកដង្ហើមនៅក្នុងឆ្នាំ2013នេះកម្ពុជាមានករណីជំងឺឆ្លងផ្ដាសាយបក្សីចំនួន21ករណីដែលក្នុងនោះ ស្លាប់13នាក់រួមទាំងកុមារ10ឆ្នាំនេះម្នាក់ទៀតផងនោះដែលតួលេខនេះត្រូវបានរាយការណ៍ថាមានចំនួនខ្ពស់ជាងឆ្នាំណានាទាំងអស់ចាប់តាំងពីមេរោគផ្ដាសាយបក្សីបានលេចឡើងកាលពីឆ្នាំ2003កន្លងមកជាធម្មតាមេរោគគ្រុនផ្ដាសាយបក្សីនេះឆ្លងពីសត្វបក្សីទៅបក្សីប៉ុន្តែពេលខ្លះក៏វាអាចឆ្លងពីបក្សីទៅមនុស្សផងដែរ ผู้บัญชาการกลองมอกอัญญาทอเปียป่วนบานพื้นการอบรมสาธารณชนตู้ตู้จ้างประเทศดำไปตุบสกัดในการเรียลดาวจงงือรัสไซบะไซนี่พองได้บ่านี่คือโดยเฉพาะบองโอนประชีพประวัติคือทาเคยทาขนมระยะเปียประมาณค่ายบรรทอนตัวนี้คืนนี้เคยทาเมียนจำนวนเนี่ยสลับเจตใจบรรทอนโดยเฉพาะสมเอาประชีพประวัติต่างอ๋อเมตตา ប្រុងប្រយ័ត្នជាពិសេសគឺកូនកូនតូចតូចដែលគ្នាមិនដឹងអីនោះសូមកុំឲ្យប៉ះពាល់ដល់សត្វមន់ជាពិសេសគឺសត្វមន់ស្លាប់បាទសត្វមន់ដែលងាប់ហ្នឹងកុំឲ្យប៉ះពាល់ឬក៏យកមកបរិភោគឲ្យសោះដើម្បីបញ្ជៀសនៅហានិភ័យដែលកើតឡើងយ៉ាងដូចនេះបាទបាទសម្រាប់ព័ត៌មានជាបន្តគឺកម្ពុជាមានអត្រាយុវជនមានការងារធ្វើនិងស្ត្រីមានការងារជួយធ្វើច្រើនបើធៀបទៅនឹងបណ្ដាប្រទេសអាស៊ានបាទបាទអស់ល្អ របាយការណ៍ថ្មីបំផុតមួយដែលបានចេញផ្សាយដោយសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានបានបង្ហាញថាប្រទេសកម្ពុជាមានអត្រាយុវជននិងស្ត្រីដែលមានការងារធ្វើខ្ពស់ជាងគេបំផុតនៅក្នុងចំណោមបណ្ដាប្រទេសជាសមាជិកអាស៊ានរបាយការណ៍នៃប្រព័ន្ធតាមដានប្រព័ន្ធតាមដានវឌ្ឍនភាពសហគមន៍អាស៊ានបានសរសេរនៅក្នុងឆ្នាំ2016ថាគឺមានជាង 78%នៃយុវជនកម្ពុជាដែលមានអាយុចន្លោះពី15ឆ្នាំទៅ24ឆ្នាំមានការងារធ្វើអត្រានេះគឺខ្ពស់ជាងបណ្ដាប្រទេសនៅក្នុងប្លុកអាស៊ានគឺនៅក្នុងនោះមានប្រទេសឡាវមានអត្រាយុវជនមានការងារធ្វើនឹងត្រឹមតែ 62.2% ប្រទេសវៀតណាមមានអត្រាត្រឹមតែ 56.1% ប្រទេសថៃ 45.5% ប្រទេសឥណ្ឌូនេស៊ីមាន 40.1% ម៉ាឡេស៊ី ហ្វីលីពីន 37.7% និងសិង្ហបុរីមានតែត្រឹម 33.3% តែប៉ុណ្ណោះដោយឡែកប្រទេសប្រ៊ុយណេនិងប្រទេសមីយ៉ាន់ម៉ាវិញគឺពុំមាន
ខ្ញុំអាចតកតងរកទិន្នន័យស្ដីអំពីអាយុអត្រាការងាររបស់យុវជននិងស្ត្រីនៅទីក្នុងឆ្នាំ2016នេះដល់11កន្លងទៅនេះបាទគឺរបាយការណ៍ឆ្នាំ2016របាយការណ៍ដដែលបានរកឃើញផងដែរថាស្ត្រីកម្ពុជាប្រមាណជា 79.6%ហើយស្ត្រីថៃមានចំនួនតែ 63.6%សិង្ហបុរី 41.6%ឥណ្ឌូនេស៊ី 51.6%ហ្វីលីពីនគឺជិត 50%និងប្រទេសម៉ាឡេស៊ីគឺ43.5%តែប៉ុណ្ណោះបាទឃើញថានៅក្នុងប្រទេសកម្ពុជាយុវជននិង ស្ត្រីមានការងារធ្វើច្រើនជាងបណ្ដាប្រទេសនៅក្នុងប្លុកអាស៊ានបាទសម្រាប់បទបញ្ចប់នៅព័ត៌មានជាតិរបស់យើងនៅពេលនេះគឺមន្ត្រីជំនាញព្រៃឈើកំពង់ស្ពឺកំពុងដេញចាប់ឡានដឹកកូនឈើដែលរងការរិះគន់កាលពីពេលថ្មីៗនេះសមត្ថកិច្ចជំនាញព្រៃឈើខេត្តកំពង់ស្ពឺបានស្ទាក់ចាប់ឡានដឹកកូនឈើប្រភេទឈើកគីខ្សាច់និងឈើស្មាច់តូចៗបាន នៅលើចាប់បាននៅលើកំណត់ផ្លូវជាតិលេខ4ឋិតនៅក្នុងភូមិរំដួលស្រុកសំរោងទងខេត្តកំពង់ស្ពឺខណៈដែលរថយន្តនោះកំពុងធ្វើដំណើរឆ្លងចូលមករីទនីភ្នំពេញប្រភពព័ត៌មានបានដល់ថាឈើទាំងនោះគឺសម្រាប់យកទៅបុកឬដែលអ្នករកស៊ីទិញពីទឹកដីក្នុងស្រុកស្រែអំបិលខេត្តកោះកុងប៉ុន្តែដោយសារតែទំនាស់ផលប្រយោជន៍ជាមួយនឹងសមត្ថកិច្ចនិងមន្ត្រីជំនាញនោះទើបមានការដេញចាប់បែបនេះ ប្រភពព័ត៌មានបានបន្តថាគណៈកំពុងតាមតឹងជាមួយនឹងម្ចាស់ឈើនោះម្ចាស់ឈើបានទម្លាក់ឈើចោលពាក់កណ្ដាលនៅមុខផ្ទះអ្នកភូមិចំណុចដែលបានឃាត់ខាងលើជុំវិញការឃាត់រថយន្តខាងលើនេះមានបញ្ជាការកងរាជអាវុធហត្ថស្រុកសំរោងទងលោកលេងវិញហួងក៏ដែលបានចូលរួមនៅក្នុងសកម្មភាពស្ទាក់ចាប់នោះក៏បានដឹងថាឈើនេះមានចំនួន 12ជាប្រភេទកគីខ្សាច់និងឈើស្មាច់មួយចំនួនជាមួយនឹងរថយន្តដឹកប្រភេទរថយន្តកូរ៉េបច្ចុប្បន្នកំពុងរក្សាទុកនៅផ្នែករដ្ឋបាលព្រៃឈើកំពង់ស្ពឺដើម្បីឲ្យម្ចាស់រថយន្តចូលមកដោះស្រាយជុំវិញការលើកឡើងនៅការតាក់ទងនិងបញ្ហាទំនាស់ផលប្រយោជន៍មន្ត្រីរដ្ឋបាលព្រៃឈើខេត្តកំពង់ស្ពឺមិនអាចសុំការបំភ្លឺបាននោះទេព្រោះមន្ត្រីដែលប្រចាំការនៅទីនោះលោកគួចកុសល មិនបានឆ្លើយតបនៅក្នុងករណីនេះទេបាទនេះគឺករណីដែលតាមចាប់កូនឈើបាទឃើញថាកំពុងស្ពឺកន្លងមកនេះតាមសេចក្តីរាយការណ៍របស់ភ្នាក់ងារយើងឃើញថាមានការកាប់បំផ្លាញនៅក្នុងឧស្សាហកម្មជាតិផងដែរបាទដូច្នេះសូមឲ្យសមាជិកមេត្តាមើលកិច្ចការនេះមែនទែនដើម្បីទប់ស្កាត់នៅអំពើខុសច្បាប់ទាំងឡាយដែលបានកាប់បំផ្លាញព្រៃឈើរបស់ជាតិបាទ សូមអរគុណនៅព័ត៌មានសេដ្ឋកិច្ចព័ត៌មានជាតិរបស់យើងនៅទីនេះបានបញ្ចប់ហើយជាបន្តលោកស៊ុនសែននឹងជម្រាបជូននៅព័ត៌មានអន្តរជាតិសំខាន់ៗបាទបាទសូមអរគុណហើយយើងក៏លើកទៅមើលព័ត៌មានអន្តរជាតិវិញម្ដងយើងឃើញថារឿងជាដំបូងនេះដែលពិភពលោកកំពុងតែមានការចាប់អារម្មណ៍ជាយ៉ាងខ្លាំងចំណែកនៅឯការផ្ទុះមួយដែលឈ្មោះ ឈ្មោះថាហាយ៉ាន់នៅឯប្រទេសហ្វីលីពីនហើយបើតាមតួលេខបដោះសន់បានឲ្យដឹងថាមនុស្សជាង10,000នាក់ហើយបានស្លាប់ពីការផ្ទុះហាយ៉ាន់ហ្នឹងហើយមនុស្សជាច្រើនពាន់នាក់ទៀតរងរបួសបាទលោកនេះណាក្រុមការងារជួយសង្គ្រោះក្នុងភាគកណ្ដាលនៃប្រទេសហ្វីលីពីនបានរាប់ឃើញមនុស្សស្លាប់យ៉ាងហោចណាស់ជាង10,000នាក់ហើយនិងមនុស្សត្រូវដែលរងរបួសហ្នឹងជាច្រើនពាន់នាក់ទៀតកាលពីថ្ងៃសៅរ៍ ក្រោយពីព្យុះដ៏មានឥទ្ធិពលមួយបានបោកបក់នៅលើប្រទេសហ្វីលីពីនព្យុះហាយ៉ាន់បានបក់បោកទៅលើកោះចំនួន6នៅត្រង់ភាគកណ្ដាលនៃប្រទេសហ្វីលីពីនកាលពីថ្ងៃសុក្រដោយបានផ្ដួលរលំអគារនិងផ្ទះសំបែងនៅមាត់សមុទ្របាទយ៉ាងហោចណាស់មនុស្សប្រមាណជាង10,000នាក់ត្រូវបានគេបញ្ជាក់ថាស្លាប់នៅឯកោះអាឡេទេបាទហើយនឹងរងគ្រោះថ្នាក់ខ្លាំងបំផុតបាទ លោកប្រធានាធិបតីហ្វីលីពីនបេនីកណូអាគីណូបាទហើយបាននិយាយថារដ្ឋាភិបាលនឹងឆ្លើយតបទៅនឹងតម្រូវការចាំបាច់របស់ពលរដ្ឋប៉ុន្តែលោកបានបន្ថែមទៀតថាតួលេខអ្នកស្លាប់នឹងកើនឡើងថែមទៀតបាទក្រុមមន្ត្រីអូតូនិយមបាននិយាយថាព្យុះហាយ៉ាន់មានល្បឿនខ្យល់បក់ចម្ងាយជា 235 គីឡូម៉ែត្រក្នុងមួយម៉ោងលឿនណាស់ហើយល្បឿនខ្យល់កន្ត្រាក់ចម្ងាយ 270